ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាចូលខែថ្មីភ្លៀមសុភៈកុសុមាថ្ងោចង់បានភាពកក់ក្ដៅស្រាប់តែឆន់សវណ្ណរាជចូលទៅខមមិនឡើងស្វីតចាប្រិយមិត្តអ្នកតាមដានសិល្បៈខ្មែរច្បាស់ជាស្គាល់ជាជាមិនខានតារាសម្ដែងស្រី នឹងពិធីការនេះពូកែវោហាស័ព្ទសុភៈកុសុមាដោយពេលនេះគេក៏សម្គាល់ឃើញនាងហាកំពុងតែឡើងកោតក្នុងវិស័យសិល្បៈយ៉ាងខ្លាំងជាពិសេសអាជីពជាពិធីការនីរបស់នាងដែលធ្វើឲ្យមហាជនស្រឡាញ់ចូលចិត្តគ្រប់គ្រប់គ្នាយ៉ាងណាមិញបើសិនជានិយាយពីជីវិតគូវិញមកទល់ពេលនេះសុភៈកុសុមា ហាក់មិនដែលធ្លាប់បានបង្ហើបម្ដងណាឡើយថានាងធ្លាប់មានទំនាក់ទំនងជាមួយនរណានោះជាការពិតសម្រាប់មហាជនអ្នកគាំទ្រខណៈដែលឃើញជីវិតរបស់នាងបានជោគជ័យលើការងារហើយពួកគេហាក់បីជាចង់ឲ្យតារាស្រីរូបនេះឆាប់មានគូស្នេហ៍ឆាប់ៗផងដែរជាមួយគ្នានេះកាលពីពេលថ្មីៗកន្លងទៅនៅលើបណ្ដាញសង្គម កំពុងតែធ្វើឲ្យមហាជនផ្ទុះការចាប់អារម្មណ៍ខ្លាំងបន្ទាប់ពីតារាស្រីសុភៈកុសុមាបានចេញមកសារវីដេអូនៃព្រែកជាមួយនឹងតារាស្រីឈិនមនីនាតដោយពួកគេទាំងពីរបានបង្ហាញពីភាពផ្អែមល្ហែមឲ្យគ្នាកាន់ដៃគ្នាកៀកកាយគ្នាដល់ថ្នាក់ធ្វើឲ្យតារាស្រីសុភៈកុសុមាលួចច្រណែន ទន្ទឹមនឹងការសារវីដេអូនោះតារាស្រីសុភៈកុសុមាក៏បានសរសេរខិតសិនយ៉ាងកំសត់មួយឃ្លាហើយថេតទៅកាន់នៃព្រែកថាហឹមមមមអសូរខ្លួនហេងរតនៈមកធ្វើការសោះតែគាត់ធ្វើដូចនៅសមុទ្ររំពេចនោះតារាស្រីរូបនេះក៏បានខមមិនខាងក្រោមការផុសទៀតថា ជួយលងលោមតិចមកឥឡូវខ្វះភាពកក់ក្ដៅខ្លាំងក្រោយមកគេក៏ឃើញតារាចម្រៀងប្រុសលោកឆនសវណ្ណរាជចោលទៅខមមិនថាចាំបងទៅលួងខណៈដែលឃើញខមមិនឆ្លើយឆ្លងគ្នាស្វីតស្វីតបែបនេះពិតធ្វើឲ្យមហាជនមានការសង្ស័យយ៉ាងខ្លាំងពីទំនាក់ទំនងអ្នកទាំងពីរថាតើនេះគ្រាន់តែជាការខមមិនលេងសើចធម្មតា ឬក៏ពួកគេពិតជាមានទំនាក់ទំនងនឹងគ្នាមែនចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា